ថ្ងៃនេះមកស្រកទាំងមាត់ជាមួយនឹងភលាបកាឆៅជាមួយនឹងធួយកធំថាតអ្នកនរគ្នាសម្រាប់មុខមហូបនេះហាអ្នកដែលគាត់ធ្លាប់ញ៉ាំមកគឺដឹងហើយរស់ជាតិឆ្ងាញ់មិនអាចបំភ្លេចបានមកអ្នកនរគ្នាមុននឹងចូលទៅដល់ការធ្វើមហូបគឺយើងដើរមកទិញបកាបន្ទិចហ្នឹងហើយអ្នកនរគ្នាបកាថ្ងៃហ្នឹងខ្ញុំទិញកន្លះគីឡូនិយាយទៅឲ្យហ៊ានទិញជ្រើនេះខ្លាចញ៉ាំមិនអស់ព្រោះតែសត្វតែញ៉ាំតាពីរនាក់ចឹងហ៎នេះអ្នកនរគ្នាឥឡូវបកាបានហើយយើងចាប់ផ្ដើមបកសបក យើងយកវាទឹកប៉ាលៃដើម្បីយើងយកវាទៅធ្វើការច្វាត់ជាមួយនឹងបាល់ហើយអ្នកទាំងគ្នាហើយបន្ទាប់ពីច្វាញ់បាល់ហើយយើងចាប់ដាំយកវាទៅត្រាំជាមួយនឹងទឹកសូដាអ្នកទាំងគ្នាហើយយើងដាក់តកកចូលបន្តិចទៅដើម្បីឲ្យវាតិចហើយយើងទុកវាចោល5នាទីទៅអូខេឥឡូវគឺលើ5នាទីហើយយើងចាប់ដាំចាក់វាចេញលាងវាឲ្យស្អាតហើយយើងយកវាទៅដាក់ ត្រាំជាមួយនឹងតាកកຕົកដើម្បីវិជ្ជៈអញ្ចឹងណាឆ្លៀតពេលយើងយកវាទៅដាក់ class សេតកកនឹងយើងមកបុកទឹកត្រីកោះកងដើម្បីធ្វើជាទឹកចលុកវាអ្នកទាំងគ្នា แม่ตักขิโลเอคือตักสโรពីលើអញ្ចឹងណាហើយទឹកថៃកោះកងថ្ងៃនេះគឺមានទាំងប្រទេសកោះហមមានទាំងប្រទេសខាវនិយាយទៅគ្រាន់តែឃើញពណ៌ប្រទេសហ្នឹងក៏ស្រក់ទឹកមាត់ដែរហើយបបទឹកថៃកោះកងថ្ងៃនេះហ่าគឺសុំហិលម្ចាស់ដៃហ្មងអ្នកទាំងគ្នាដូចតែឃើញអញ្ចឹងគឺដាក់ម្ទេសដាក់យកមកឈ្នះដៃហ្មងញ៉ាំហើយ language ហាយពេញមាត់ហ្មងឥឡូវបបទឹកថៃកោះកងហើយហើយយើងចាប់ផ្ដើមហៀបកាធំថែតហៀបគីដាក់នៅលើចានមក ហើយយើងសរ៉ែស្រង់ហៀបពីឲ្យមកស្អាតចឹងណាអ្នកទាំងគ្នាជាធម្មតានៅពេលដែលយើងហៀបស្អាតទៅវាបង្កើនសុភមង្គលនិងរសជាតិមហោបដែរបន្ទាប់ពីយើងហៀបស្អាតហើយយើងចាប់ដ้ามយកវាទៅស្រោបទឹកក្រីកោះកងដែលយើងបានបកមុននឹងពីលើណាអ្នកទាំងគ្នាស្រោបវាអ៊ីចឹងទៅគឺទ្រង់ខ្លាំងមែនតើនិយាយទៅមិនបាច់ចាំធ្វើអីច្រើនទេគ្រាន់តែដាក់ប៉ុណ្្នឹងស្រោបទឹកក្រីកោះកងប៉ុណ្្នឹងមកហើយហើយហូរខ្ទឹមពីលើបន្តិចមកគឺអែមហ្មងអ្នកទាំងគ្នាហើយឥឡូវនេះនីតិភ្លុខមហោបក៏បាន ពោះហើយៗយើងចាប់ដើមដួសវា pluk ហ្នឹងឯងអ្នកទាំងគ្នានិយាយទៅថ្ងៃនេះអត់បានថតប្លង់ pluk អីព្រោះដោយសារតែម្មាញញាក់ពេកទៅពេកចឹងទៅភ្លេចថតហើយគឺមានតែប្លង់ដួសមួយហូបហ្នឹងឯងអ្នកទាំងគ្នាប៉ុន្តែបើចាំ pluk អើឃើញតែប៉ុណ្្នឹងគាត់ដឹងតែឆ្ងាញ់ដែរ